ទៅទៀតហើយបងប្អូនហើយតែញ៉ាំបាយនៅទឹកធ្លាក់ព្រោះថាទៅលើកណាក៏យើងអត់ដែរបានញ៉ាំបាយនៅនឹងដែរលើកនេះយើងចង់មកសាករសជាតិបាយម្ហូបនៅទឹកធ្លាក់ម្ដងហើយម្ហូបដែលយើងកំងយើងយកតែឆាក្តៅមាន់ស្រែទៅមុខទេដោយសារតែយើងហូបតែ2នាក់អូបើសម្រាប់រសជាតិគឺល្មមអាចទទួលយកបានហើយបើតម្លៃវិញខ្ញុំយកអស់ទឹកសុទ្ធម្ដងកាហ្វេមួយកែវក្តាស់ជូតមាត់ម្ដុំហើយបាយគេដាក់ឲ្យមួយឆ្នាំងធំហើយបុកទាំងកញ្ចុះទាំងឆាក្តៅមាន់អីទៀតគឺអស់តម្លៃ45,000តម្លៃប៉ុណ្ណឹងបងប្អូនគិតថាមិនដែរបើសម្រាប់ខ្ញុំខ្ញុំគិតថាប៉ុណ្ណឹងមកល្មមអាចទទួលយកបានទៅពេលដែលយើងហូបឆ្អែតហើយក៏យើងត្រឡប់ទៅផ្ទះវិញព្រោះថាយើងអត់អាចនៅយូរបានទេដោយសារតែថ្ងៃនោះភ្ញៀវគាត់កំងនំចឹងទៅខ្ញុំប្រញាប់ទៅធ្វើនំឲ្យភ្ញៀវចាបន្ទាប់ពីជិះម៉ូតូត្រូវខ្យល់ត្រូវ skin care ក៏មិនសូវបានលាបត្រូវពេលហ្នឹងយើងបងប្អូនមកលេងផងប៉ុន្តែយ៉ាងណាខ្ញុំមានអារម្មណ៍ថាមុខខ្ញុំរៀងថ្លាជាងមុនដោយសារតែខ្ញុំបានបិទ NAD mask របស់បងម៉ាតៃហើយ NAD mask នេះគឺជួយជំរុញទៅដល់ផលិត collagen ស្បែកមុខយើងឲ្យត្រឡប់មកក្មេងជាងវ័យជួយឲ្យស្បែកមុខយើងហាប់តឹងណែនភ្លឺរលោងជួយផ្ដល់សំណើមទៅដល់ស្បែកមុខយើងបានយ៉ាងល្អជាពិសេសគឺជួយឲ្យ skin care របស់យើងដែលយើងលាបប្រចាំថ្ងៃហ្នឹងណាគឺឆាប់ឃើញផលមែនតើ។